គួររំលឹកថាការពីព្រឹកព្រលឹមថ្ងៃទី1ខែកុម្ភៈឆ្នាំ2021ពួកយោធាបានធ្វើរដ្ឋប្រហារទម្លាក់លោកស្រីអុងសានស៊ូជីជាអតីតមេដឹកនាំដែលមានទំនោរខាងលទ្ធិប្រជាធិបតេយ្យហើយលោកស្រីក៏ជាម្ចាស់ជ័យលាភីពានរង្វាន់ Nobel សន្តិភាពផងដែរជាការផ្ដួលមុនពេលដែលសមាជិកសភាមកពីគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យ NLD គ្រប់គ្រងដោយលោកស្រីស៊ូជីបានរៀបចំខ្លួនដើម្បីប៉ុនប៉ងទទួលយកអាសនៈនៅក្នុងសភាបន្ទាប់ពីដោះស្រាយការជាប់គាំងនយោបាយជាប្រវត្តិសាស្ត្រកាលពីថ្ងៃពុធមេដឹកនាំរបបសឹកលោកមីងអងលៀងបាននិយាយថាយោធារបស់លោកនឹងធ្វើអ្វីៗទាំងអស់ដែលខ្លួនត្រូវការដើម្បីកំទេចក្រុមប្រឆាំងនឹងរបបយោធារបស់លោកការប្រកាសនេះបានធ្វើឡើងក្រោយពេលដែលរបបយោធាបានបន្តដាក់រដ្ឋនៅក្នុងគ្រាអាសន្នរយៈពេល6ខែទៀតជាការសន្យាដែលត្រូវបានគេដឹងថាជាលេសដើម្បីអូសបន្លាយពេលក្នុងការរៀបចំការបោះឆ្នោតឡើងវិញដែលខ្លួនធ្លាប់សន្យាថានឹងធ្វើនោះប៉ុន្តែរបបយោធាបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការបន្តដាក់រដ្ឋក្នុងគ្រាអាសន្ននេះគឺដើម្បីបន្តការប្រយុទ្ធប្រឆាំងនឹងភេរវករពួកភេរវករដែលខ្លួនហៅនេះគឺចង់សម្ដៅទៅលើក្រុមបះបោរនិងពួកយោធាដែលកំពុងពង្រីកការកាន់កាប់នៅប៉ែកខាងជើងប្រទេសគូបញ្ជាក់ដែរថានៅប៉ុន្មានម៉ោងក្រោយពេលរបបសឹកបន្តដាក់រដ្ឋនៅក្នុងគ្រាអាសន្នសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មថ្មីបន្ថែមទៀតទៅលើរបបមួយនេះក្រុមអ្នកវិភាគបាននិយាយថាក្រុមដែលប្រឆាំងនឹងរបបយោធាមីយ៉ាន់ម៉ាមានឈ្មោះថាកងកម្លាំងការពារប្រជាជនបានធ្វើឲ្យយោធាភ្ញាក់ផ្អើលជាមួយនឹងប្រសិទ្ធភាពរបស់ពួកគេមួយរយៈចុងក្រោយនេះក្នុងនោះទាហានរបស់របបសឹកជាច្រើនអ្នកត្រូវបានសម្លាប់គួរបញ្ជាក់ថានៅក្នុងរយៈពេលប្រមាណ4ឆ្នាំនៃវិបត្តិត្រូវបានក្រុមឃ្លាំមើលក្នុងតំបន់ឲ្យដឹងថាមានមនុស្សជាង4400នាក់ត្រូវបានសម្លាប់នៅក្នុងការបង្ក្រាបរបស់យោធាលើអ្នកប្រឆាំងនិងជាង25,000នាក់ត្រូវបានចាប់ខ្លួនមនុស្សជាង2លាននាក់ឲ្យភៀសខ្លួនចេញពីផ្ទះសម្បែងរបស់ពួកគេនេះបើយោងតាមអង្គការសហប្រជាជាតិ